ជំរាបសួរអ្នកទាំងអស់គ្នាយើងដឹងហើយថាឥឡូវនេះប្រទេសរបស់យើងកំពុងតែមានបញ្ហាសង្គ្រាមអញ្ចឹងខ្ញុំសូមផ្អាកផុសរាល់ការងាររបស់ខ្ញុំទាំងអស់មិនថានៅក្នុង platform ណាក៏ដោយ Facebook TikTok page IG អីហ្នឹងខ្ញុំសូមផ្អាកផុសសិនព្រោះខ្ញុំអត់ចង់ផុសពីការងារនៅក្នុងស្ថានភាពបែបហ្នឹងទេប៉ុន្តែយើងនៅតែបន្តឲ្យអ្នកទាំងអស់គ្នា booking សម្រាប់ការសាក់បាននៅធម្មតាហើយសម្រាប់អ្នកដែលគាត់សាក់រួចគាត់ចង់បានរូបភាពអីគាត់អាចចូលទៅ join channel Telegram បានព្រោះខ្ញុំនឹងតម្លាក់រូបថតរូបភាពទាំងអស់នឹងនៅក្នុង Telegram ព្រោះខ្ញុំអត់ចង់ឲ្យមានរូបថតឬក៏វីដេអូអីដែលវាអត់មានតាក់ទងមួយប្រទេសជាតិផុសនៅក្នុង social media ក្នុងពេលក្នុងស្ថានភាពឥឡូវហ្នឹងឯងបាទខ្ញុំសម្រាប់ចិត្តថាខ្ញុំអាចផុសសិនចាំពេលណាដែលយើងប្រទេសរបស់យើងប្រសើរឡើងវិញចាំយើងផុសវិញហើយជាចុងក្រោយខ្ញុំសូមជូនពរបងកងទ័ពជួរមុខសូមឲ្យពួកគាត់ទាំងអស់គ្នាទទួលបានជ័យជំនះហើយវិលត្រឡប់មកមាតុភូមិយើងជួបជុំជាមួយនឹងគ្រួសាររបស់គាត់វិញហើយក៏សូមដឹងគុណទៅដល់បងកងទ័ពទាំងអស់ដែលគាត់បានពលីជីវិតការពារប្រទេសរបស់យើងដែរ